Cambodia's Got Talent រដូវកាលទី2វគ្គចាច់ហាត់ដូនសូមបន្តជាមួយបេក្ខជនជាច្រើនក្រុមផ្សេងទៀតហើយមកយ៉ាអូនអូនសង្ឃឹមជាប់ទេកុំទេសង្ឃឹមកុំបាន200 60% 60% How are you? I'm good, I'm good. You're good? Yeah, right? I'm happy. สบายสบายโอเคจังจูนปอทั้งอ๊อฟนี่นะทั้งอ๊อฟโอเคอัพจังจูนปอสนักรอโอเคโอเคจังจีโอ้โหไม่ใช่ไม่ใช่សួស្តីអរគុណសុខសប្បាយទាំងគ្នាចាសុខសប្បាយសុខសប្បាយបាទអើយនៅតែមុខប្រជាប្រិយតដែលហេតុតែគេអ្នករបាំគេថាអ្នករបាំមិនចោលទេណារឿងទឹកមុខណាបាទអូភ្លេចមើលនោះកូនញ៉ែបអើយអាយុប៉ុន្មានឯងកូន13ឆ្នាំអឺគេហៅថាហ្នឹងមិនមែនទូចធម្មតាទូចញ៉ែបទូញ៉ែបបាទអាបងអូនខាងនោះគឺអ្នកគំនូគំនូហើយមីស្ទ័រខាងនោះអ្នកចម្រៀងអូប៉េរ៉ាចាអូប៉េរ៉ាចាបាទឃើញថាបងអូនក្រុមទាំង3នាក់បានសម្ដែងនិងបង្ហាញសមត្ថភាពជូនទស្សនិកជនក៏ដូចជាចាច់ទាំង4នាក់មានការពេញចិត្តសប្បាយចាប់អារម្មណ៍ល្អមែនទែនហើយធ្វើឲ្យទស្សនិកជនយើងដែលគាត់មកមើលផ្ទាល់ហ្នឹងគាត់រំភើបការបញ្ចេញនៅទេពកោសល្យរបស់យើងហើយបងអូនប្រុសដែលគូគំនូរហ្នឹងក៏មានទេពកោសល្យប្លែកពីគេព្រោះតែបងអូនគូរូបហើយច្រៀងទៀតហើយគូរូបលោកព្រាបសវត្តតែម្នាក់ឯងបាទលោកព្រាបសវត្តម្នាក់ឯងទៀតបាទគួរឲ្យឈឺចាប់ពីក្រៃលែងតែធ្វើម៉េចយើងមិនការចំណែនអីទេព្រោះថានេះពងយាយពងចំណែនគេហើយមិនចំណែនទេព្រោះថាអានេះគេហៅថាឌូតទៅលើមនុស្សម្នាក់ចាប់អារម្មណ៍ទៅលើមនុស្សម្នាក់គឺគូទៅលើមនុស្សម្នាក់ក្រោយពីគណៈកម្មការយើងបានពិភាក្សាគ្នាយ៉ាងល្អិតល្អន់ដូច្នេះគួរសោកស្ដាយដែលបងអូនមិនបានឡើងទៅវគ្គ live show គួរសោកស្ដាយចាំវគ្គក្រោយយើងធ្វើបានល្អជាងនឹងវគ្គក្រោយយើងមកប្រឡងម្ដងទៀតអូខេចាអូខេចាចាអរគុណច្រើនចាជូនពរឲ្យបងប្អូនជូនពរឲ្យបងប្អូនទាំងអស់គ្នាទទួលជោគជ័យទៅលើការគិតទឹករៀនហើយតែណាមណាជួបតែសុខភាពល្អហើយមានការខិតខំស្រឡាញ់អាជីពហ្នឹងហើយក៏យើងខំបន្តទៅទៀតយើងនឹងទទួលលទ្ធផលអរគុណច្រើនបងប្អូនទាំងអស់គ្នាតែខ្ញុំអរគុណច្រើនអរគុណច្រើនបាទយ៉ា thank you អរគុណច្រើនជម្រាបលាចា bye bye អូខេស្វាគមន៍ម្ដងទៀតណាអូនបាទសុំជើញមកជើញបាទមកហើយជើញមកជើញអ្នកគ្នាបាទសុំជើញសុំជើញសុំជើញអូខេណាធ្លាក់ជាប់អូនធ្លាក់ជាប់មើលម្ដងមកក្រុមខាងសុំជើញអ្ហាគ្នាជាប់អត់ជាប់អត់ធ្លាក់ជាប់អូនអត់ទេយាយលេងយាយមែនធ្លាក់ជាប់ធ្លាក់ឯណោះអូសោកស្ដាយអូនណាតែយើងខំប្រឹងបន្ថែមទៀតណាហើយ how are you hey I'm okay I didn't understand everything but it's okayOkay, thank you so much. No problem.
អូខេ again អូខេ thank you ច្រើនណាអរគុណបងប្អូនណាតសុំជិះយើងតែទៀតរដូវកាលទី3យើងអាចជួបគ្នាម្ដងទៀតបាទសុំជិះអូខេអរគុណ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 មិនមែនជារឿងដែលងាយស្រួលនោះទេក្នុងការសម្រេចចិត្តថាតើឲ្យបេក្ខជនរੂកណាបន្តហើយបេក្ខជនរੂកណាខ្លះដែលនឹងត្រឡប់ទៅផ្ទះវិញប៉ុន្តែគណៈកម្មការទាំង4រូបនឹងធ្វើការសម្រេចចិត្តបើទោះជាពិបាកយ៉ាងណាក៏ដោយនិយាយមិញអាណិតគ្នាណាទៅតាមគេវាមិនបានចូលតម្លៃសូអើយណាក៏អាណិតទៅតអស់ណាបើសិតតែសម្ដែងមកឲ្យមើលយើងគិតមើលថាជាប់កន្លងមកនឹងឃើញអ្នកគ្នាបានតែជាប់ណាបងហ្នឹងហើយបាទអូយហើយដល់ពេលរួចហើយមានការប្រែប្រួលនេះទៅច្រើនលើកំណត់ពេកអញ្ចឹងយើងមានតការជំរុញម្ដងទៀតហើយសិតមើលសិតល្អល្អទាំងអស់តែខ្ញុំដឹងថាខ្ញុំមើលទឹកមុខតែមួយគួយខ្លះគ្នាដឹងម៉ាត់គេគាត់ដឹងខ្លួនឯងថាមិនអាចឡើងវាបានដូចថាយើងគេថាអឺសោកស្ដាយមិនបានឡើងវាឡើងសូគាត់មានអារម្មណ៍មួយថាគាត់មុខគាត់ខ្លួនថាបបណាហើយបើយើងគិតបើយើងគិតថាត្រូវមានអីពេលខ្លះទៅឧទាហរណ៍ឥឡូវគាត់គិតថាបើគាត់ទៅជួបមួយពួកខ្លាំងក៏គាត់មិនអាចចូលដែរព្រោះឃើញសមត្ថភាពដែលមានហើយអាហ្នឹងបើគាត់គិតទេណាតែគាត់គិតអារម្មណ៍មួយទៀតក៏ពិបាកដែរហើយដូចយើងកម្មវិធីដែលយើងត្រូវធ្វើមកមើលដល់ពេលដល់ពេលយើងត្រូវតែអរកន្លែងណាដែលល្អហើយសឹងថាយើងពិបាកគិតមែនតើអញ្ចឹងបានពេលខ្លះទៅក៏ខ្ញុំមិនដឹងថាជំទាស់អាម៉េចហឺម៉េចខំរបស់ខ្ញុំតែម្នាក់ឯងក៏ហ្នឹងគេចូលយកឯងទៅទាំងពីរវាទៅ4នាក់អូយើងទៅម៉េចដល់ថ្ងៃអញ្ចឹងមែនតាហ្នឹងតោះកុំឲ្យបងប្អូនប្រចាំហ្នឹងហើយឥឡូវដកចូលចាំទៀតនេះបាយដាក់វាយទឹកអីអីឲ្យទៅដាក់កាហ្វេបន្តិចឲ្យចឹងទៅមុនណាខ្ញុំទៅថែម្សៅអីតិចសិនហើយឥឡូវនេះសូមទស្សនាការសម្រេចចិត្តរបស់គណៈកម្មការលើក្រុមផ្សេងទៀត Cambodia's Got Talent រដូវកាលទី2វគ្គចាច់ហាត់ដូនសូមអរគុណរកការទស្សនារបស់បងប្អូនសូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតសូមអរគុណ